សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរអ្នកគ្រូនឹងមកបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការ upload file ចូលទៅក្នុង form ដែល file របស់យើងនៅនេះមិនមែនយកជា file រូបភាពទេគឺយកជាទម្រង់ PDF ដោយសារតែ file រូបភាពវាច្រើនសន្លឹកពេកនៅពេលដែលអូន upload ទៅលោកគ្រូអ្នកគ្រូគាត់ពិបាកក្នុងការកែអញ្ចឹងក្រសួងតម្រូវឲ្យអ្នកទាំងអស់គ្នាធ្វើវាជា file PDF គឺបញ្ចូលរូបភាព 4-5 ស្លឹកហ្នឹងឲ្យទៅជា file តែមួយទេអញ្ចឹងដើម្បីចូលទៅធ្វើសញ្ញាកិច្ចការរបស់យើងឲ្យคล้ายជា file តែមួយអ្នកនរគ្នាត្រូវចូលទៅ Telegram ថ្នាក់របស់អ្នកទាំងអស់គ្នាសិនបន្ទាប់មកអូនចុចទៅលើដំណរ link ដែលលោកគ្រូអ្នកគ្រូផ្ញើឲ្យណាបន្ទាប់មកអ្នកទាំងអស់គ្នាបំពេញឈ្មោះបំពេញអីតាមដែលលោកគ្រូណែនាំនឹងមកអ្នកគ្រូណែនាំនឹងមកតែបន្ទាប់មកអូនចុច next បន្ទាប់ពីចុច next រួចអ្នកនរគ្នាគ្រីសទៅតាមឆ្លើយទៅតាមអ្វីដែលអ្នកនរគ្នាដឹងនឹងមកសំណួរទី1ទី2ហ្នឹងបន្ទាប់មកត្រង់នេះគឺគេសួរថាតើកុំព្យូទ័រប្រើសម្រាប់ធ្វើការអីគឺលក្ខណៈជា file upload បានន័យថាអូនត្រូវសេនៅលើសញ្ញាកិច្ចការហើយអូនយកឯកសារនោះមក upload ឲ្យបន្តែលើកនេះគឺក្រសួងគេមិនតម្រូវឲ្យអ្នកទាំងអស់គ្នា upload ជា file រូបភាពទៀតទេគឺធ្វើជា PDF អញ្ចឹងដើម្បីធ្វើជា PDF អ្នកទាំងអស់គ្នាត្រូវទៅ download កម្មវិធីមួយដែលទូរស័ព្ទរបស់អ្នកគ្រូ iOS អញ្ចឹងអ្នកគ្រូត្រូវធ្វើវានៅលើ App Store បើសិនជាទូរស័ព្ទអ្នកទាំងអស់គ្នាជាប្រភេទ Android អូនទៅ download នៅក្នុង Play Store មកណាអញ្ចឹងអ្នកគ្រូចូល App Store តោះមកអ្នកនរគ្នាចុះ search ត្រង់កន្លែង search ហ្នឹងអូនវាយពាក្យថា Microsoft Office Land Microsoft Land ណាបន្ទាប់មកនេះអ្នកនរគ្នាឃើញហើយរបស់អ្នកគ្រូរិសាធ្លាប់ download ម្ដងវាចេញរូបពពកអញ្ចឹងបើសិនជាអ្នកនរគ្នាអត់ទាន់ទេអូនចុចទៅលើពាក្យ install ណាទូរស័ព្ទដៃប្រភេទ Play Store វាលោតពី install ពណ៌ខៀវឬបើជាភាសាខ្មែរវាលោតដំឡើងអញ្ចឹងអ្នកគ្រូចុចត្រង់កន្លែងហ្នឹងមកបន្ទាប់ពីពេញហើយអូនចុច open មកយើងទាញតាមលំដាប់លំដោយគេហ្នឹងមកណាបន្ទាប់មកយើងយកពាក្យ allow access ហើយ next មកបន្ទាប់មក accept OK បន្ទាប់មកវានឹងឲ្យយើងចុចលើថតរូបទៅលើសញ្ញាកិច្ចការដែលបងអូនធ្វើឲ្យឡើយអ្នកគ្រូឧទាហរណ៍នេះអ្នកគ្រូចុចទៅលើវាឃើញទេវាមានស៊ុំឲ្យយើងមើលយើងចុចថតមកថតរួចអ្នកនរគ្នាឃើញវាឲ្យយើងក្របអញ្ចឹងយើងអាចទាញមកមើលអត់តន់ស្អាតយើងទាញវាស្មើមកបន្ទាប់មកអូនទាំងអស់គ្នាចុច confirm នៅខាងក្រោមនេះតទៅពីចុច confirm ហើយបើសិនជាអ្នកនរគ្នាចង់បានជា2ស្លឹកអូនទាញមកក្រោយមួយទៀតឃើញទេនេះវាជាប់កន្លែងនេះមួយហើយអញ្ចឹងអ្នកគ្រូថា file របស់អ្នកគ្រូ2ស្លឹកអញ្ចឹងអ្នកគ្រូថតមួយទៀតថតរួចយើងគេឲ្យយើងក្របយើងទាញមកឲ្យស្មើមកឲ្យដើម្បីឲ្យស្អាតបន្ទាប់មកទៀតយើងចុច confirm បើសិនជាអូនមានមួយស្លឹកទៀតឥឡូវយើងបាន2ស្លឹកហើយអ្នកគ្រូថតមួយស្លឹកទៀតមកថារបស់យើង3ស្លឹកអញ្ចឹងចុះឥឡូវយើងចុចថតមួយទៀតយើងចុច confirm បន្ទាប់មកទៀតអូនចុចត្រង់សញ្ញាព្រួញបើថាយើងថតគ្រប់អស់ហើយអូនចុចសញ្ញាព្រួញដែលមាន3នេះអូនចុចលើវាមកបន្ទាប់មកអូនយកពាក្យនេះកន្លែង add filter នេះបើអ្នកទាំងអស់គ្នាយក document វារៀងទៅជាវាឲ្យពណ៌អ្នកនរគ្នាវាឲ្យ color អញ្ចឹងអ្នកនរគ្នាយក normal ធម្មតាយក none ក៏បានដែរណាបន្ទាប់មកអូនចុច done បន្ទាប់ពី done អ្នកនរគ្នាយក PDF បន្ទាប់ពី PDF អូនយក phone storage មកបន្ទាប់មកអ្នកនរគ្នាចុចទៅលើវាឃើញទេថាឯកសារទាំង3ហ្នឹងវាចូលនៅក្នុង file រូបភាពទាំង3ហ្នឹងវាចូលនៅក្នុងជា file តែមួយទេអញ្ចឹងដើម្បីឲ្យលោកគ្រូអ្នកគ្រូរបស់យើងគាត់ងាយស្រួលនៅក្នុងការកែបន្ទាប់មកអូនចុចទៅលើសញ្ញាព្រួញខាងលើនេះចុចព្រួញមកអូនយកពាក្យ Google Drive ផ្ញើវាទៅក្នុង Google Drive ណាអញ្ចឹងបន្ទាប់មកត្រង់កន្លែងនេះអូនដាក់ឈ្មោះមកឧទាហរណ៍ថាមិញមុខវិជ្ជាកុំព្យូទ័រអញ្ចឹងអ្នកគ្រូដាក់ថាមុខវិជ្ជាកុំព្យូទ័រអូនដាក់ឈ្មោះមកតបមករូបតបពីដាក់ឈ្មោះហើយអ្នកនរគ្នាចុចពាក្យថា upload
សំទោសដាក់ខុស try ណាចឹងអ្នកគ្រូរើស try មួយរើស email មួយដែលត្រូវជាមួយនឹងGoogle Form អ្នកនរគ្នាចូលអញ្ចឹង email នេះបានត្រូវណាអញ្ចឹងចុចដាក់ម្ដងទៀតមកដាក់ពីមុខវិជ្ជា computer ចុច upload ដូចមិញណាបន្ទាប់មកអូនចេញមកខាងក្រៅវិញមកយើងចូលទៅមើលក្នុង try របស់យើងចូលទៅមើលក្នុង try របស់យើងយកពាក្យ recently មកណានេះបន្ទាប់មកវានឹងចេញឲ្យរងចាំបន្តិចនេះមុខវិជ្ជាខ្ញុំ computer ដែរយើងចុចមើលទៅវាជា file PDF ដែលអ្នកគ្រូថត3ស្លឹកមិញហ្នឹងបន្ទាប់មកអូនចូលទៅក្នុង form យើងដដែលមកណាយើងចូលទៅក្នុង form យើងនេះ form បន្ទាប់មកចូលកន្លែង add file បន្ទាប់ពី add file អ្នកនរគ្នាយក my drive មកអ្នកនរគ្នាត្រូវទៅស្វែងរក computer មិញហ្នឹងណាចឹងអ្នកគ្រូរកវាសិននេះមុខវិជ្ជា computer ចុចទៅលើវាពឹបមកអ្នកនរគ្នាយក select តទៅពី select អ្នកនរគ្នាឃើញអា file ហ្នឹងគឺជា file PDF ឡើងខ្លាយជា file រូបភាពទៀតហើយអញ្ចឹងអូនអាចចុចពាក្យថា submitយូស្គាល់ទៅតែប៉ុណ្ណឹងវាជាការស្រេចចំពោះការ upload file នៅក្នុង Google Form នៅពេលដែលបងអូនឆ្លើយនៅថ្ងៃប្រឡងចុងខែ8ខាងមុខនេះចំពោះវីដេអូនេះមានតែប៉ុណ្្នឹងទេបើសិនអូនមានចម្ងល់តាមមិនទាន់កន្លែងណាអាច comment នៅខាងក្រោមនឹងបានហើយអរគុណសម្រាប់ការទស្សនាវីដេអូនេះពីដើមរហូតដល់ចប់